ប្រគំតន្ត្រីដល់ឆ្នាំមានតែម្ដងហ្គែនស្បឺកជូបឺកហុនដោនវេស្ទីវលសប្បាយឆ្នាំឆ្នាំចំនួន2រាត្រីពេញនៅខេត្តទីតាំងសំខាន់នោះពីរប៉ុនប្រាំបួននិងខេត្តទីមួយនៅក្រាពីរប៉ុនប្រាំបួនលើខាងមកតាមហៅត្រង់អស់ពេញរាជធានីភ្នំពេញចាប់ពីម៉ោង6ល្ងាចតទៅនឹងតែងតបពិសេសលើទូរទស្សន៍អូឌីអេឌីធីវីចាប់ពីម៉ោង6យប់រហូតដល់ពាក់កណ្ដាលអាធ្រាតកំពូលអាចតាក់ទៅកាក់កម្មប្រគំតន្ត្រីដល់ឆ្នាំមានត